បាទជំរាបសួរលោកគ្រូបាទជំរាបសួរហៀងបាទជំរាបសួរលោកគ្រូបាទបាទជំរាបសួរលោកគ្រូបាទលោកគ្រូចាប់ដើមចូលវិស័យគុនខ្មែរចូលវកាត់បដាលហ្នឹងលោកគ្រូចូលវកាត់នៅឆ្នាំណាដែរលោកគ្រូគេយកវិញចូលវកាត់បដាលគុនខ្មែរនៅឆ្នាំ2007ចុងឆ្នាំមុនលោកដើម7ចូលវកាត់នៅក្លឹបលោកគ្រូឡុងកាបនសាបនឯណាអញ្ចឹងលោកគ្រូក៏ជាសាររបស់លោកគ្រូឡុងសាបនដែរបាទបាទហើយរយៈពេលវកាត់ប្រហែលឆ្នាំទៅតាមស្ថានទីមិនទៅមានមានតែ2ស្ថានទីមានតែ2ទី25និងទី73ជាច្រើនតាមតាមទីជាដើមដំបូងនៅក្នុងដំបូងអញ្ចឹងលោកគ្រូភីច្រើនតើប្រកួតតាមតាមជាដែរនេះបាទបាទប្រកួតជាដែរនឹងជាមួយកីឡាករខ្មែរយើងឬមួយកីឡាករបរទេសមានខ្មែរខ្មែរខ្លះជាមួយថៃខ្លះថៃខ្លះថៃខ្លះបាទកាលឆ្នាំដល់ដែរលោកគ្រូមានអាយុប៉ុន្មានដែរដល់ចូលមកដល់ការបង្ហើបប្រអាយុតំ8ឆ្នាំហើយបានបង្ហើបបាន2ឆ្នាំអាចជិះគោគោមានផលលំបាកហើយខ្លះដោយសារការប្រកួតនៅយើងឆ្នាំហ្នឹងអត់ទៅមានតែគាំទ្រហើយតាមប្រព័ន្ធសង្គមអីអត់មានទលំទលាយដូចយើងឥឡូវទេលោកគ្រូតែទៅជំនាន់ហ្នឹងពើពួរតាមស្ថាននេះបានគូបបោ57,000ចាញ់ចាញ់5ពើទៅតាមវាយតាមរបបតាមជាដែរតាមសុខអង្គខ្លួនខេតមានគិតអត់ទៅទៅម្លៃនោះគឺថាពេលរបបមានតែទស្សនាមើលច្រើនបានលុយច្រើនជាងការលោកតបខាត់អត់បានលុយបាទតែយើងវាយនឹងបានតែជើងខ្លួននេះអត់បានលុយបានលុយបានតែលុយរបស់ខាត់បាទបាទនិយាយចប់ទៅលុយវាយទៅរបស់បាំងតង់ទៅរបស់សត្វតកាតស៊ូណាគ្រូបាទបាទអញ្ចឹងលោកគ្រូពេលដែលយើងគ្រូនៅប្រកួតណាកីឡាករដែលលោកគ្រូធ្លាប់ជួបតែកីឡាករយើងខ្លាំងខ្លាំងល្បីល្បីមានកីឡាករណាខ្លះដែលថាក្នុងការប្រកួតលោកគ្រូក៏ឡងមកមានការស្វាត់ស្វាញតាំងតៃវិបាកយកឈ្នះហ្នឹងគ្រូបើយើងពូតាមទៅចឹងដែរតែបើថាបើពូនេះជាមួយសៅលឿនសៅលឿនបាទសៅលឿនទៅក្នុងកម្មពុទ្ធពូនេះពូនបើដងឯងប៉ុន្តែភីរយឆ្នាំខ្ញុំតិចឯងគាត់ឥឡូវសៅលឿនគាត់ក៏មកដល់ពូទៅដល់ពេញដែរដូចជាគាត់នៅខាងជំនាញច្បាប់អំពៅពូនសៅលឿនសៅលឿននៅសត្វតពូបញ្ជ័យបងឯងបាទបាទឃើញគាត់សាឆាតលេងជាមួយខ្ញុំដែរបាទបាទទៅសៅលឿនទល់ក៏ខ្ញុំតែងទៅតាមដានគាត់ដែរគាត់តាមដានក៏ការប្រកួតរបស់គាត់មួយមួយជួយចិត្តដែរអត់ទៅគ្រូគាត់ដែរគាត់ហាសលៀមនាកខ្មៅទៅនរហ្នឹងសៅព្រឹងមកថានាកខ្មៅឬមួយអ្នកចិនអ្នកកំពុងធ្វើប្របល់ខ្មៅគាត់ច្រើនតាពេលគឺវាយត្រូវយើងក៏បើកមុខឲ្យគេវាយហ៎សំបីតាលោកគ្រូជ័យកសោក៏ធ្លាប់ចាញ់លោកគ្រូសៅព្រឹងច្រើនដែរអឺមិនដាច់បានទេគាត់ធំធំពភាអត់ទេអត់ដាច់បានបាទប្រឡងនេះអូប្រឡងនេះបាទអបលម្នាក់លោកគ្រូធ្លាប់ជួបកីឡាករណាខ្លះចំណុចតែពោះពោះបើខ្ញុំមកឡើងនៅពុទ្ធភ្នំពេញជួបមានកងវិបាមានសឹងអំណិលមានលងសផលមានមកតែមើលមកជិះមើលពីហ្នឹងប៉ះតាមមកជិះមើលបងអូនបងហ្នឹងពីបាទចំណុចហ្នឹងយូរហើយខ្ញុំមកជិះមើលមកជិះមើលបាទពីហ្នឹងប៉ះបងអូនបាទវាយពីពីដងអត់ទៅធ្លាប់ប៉ះបងវិបាទៀតធ្លាប់ប៉ះដល់បងវិបាមកវាយឡើងវិញខែមកវាយពេញដងហើយនិយាយទៅបងវិបាមកនៅពេញខ្ញុំក៏បានប្រាប់ដងគាត់ថាចូលឯណានៅល្អល្អទៅឡើងកាប់ណាតែគួសំរហូតអញ្ចឹងខ្ញុំចូលតែគាត់គាត់មកខាត់ព្រោះអ្នកខាត់ខ្ញុំចាំដូចគ្នាតែគាត់គាត់ឡើងមកវិញទៅអញ្ចឹងព្រោះអ្នកក្លឹបអានណានតែខាត់ខ្ញុំចាំទេបាទគាត់ថាអញ្ចឹងយ៉ាងម៉េចបានតែយើងទៅទៅប្រកួតជាមួយបងវិបាលព្រោះយើងទៅគាត់ហាត់ក្លឹបផ្សេងគ្នាបាទបាទក្លឹបផ្សេងគ្នាបណ្ដាលពេលធម្មតាគ្រូគ្រូគាត់ជួយគាត់មកប្រកួតតាមខាងនេះ
ក៏ពួតដែរយើងវាយហ្នឹងដើម្បីបានទឹកប្រាក់ផងដើម្បីគេហៅថាគេនិយមក្លឹបគេនិយមក្លឹបផងដើម្បីនេះចែកទេសនិងវិជាគុណផងព្រោះបាទហើយលទ្ធផលហ្នឹងបងលទ្ធផលខ្ញុំវាយរបោឈ្នះបរិវារពេលវាក្រោយគាត់ឡើងផាត់ទៅវិញគេស្ញាក់មិនចាញ់ប៉ុន្តែអ្វីដែលរសារបរិវារគាត់ហាត់ល្អជួបមកប្រគួតមកប្រគួតឡើងរហូតប្រគួតជួបប្រមាណប្រគួតដែរជាមួយនឹងប្រគួតបនវាបនវា6ប្រគួត6ប្រគួតទៅបើនិយាយប្រព័ន្ធកំចំទៅមកទីអ៊ីនធើបាទខ្ញុំមកទីអ៊ីនធើវិញប៉ុន្តែអ្វីដែលទីអ៊ីនធើបានដាក់ទៅខំស្ដាយដែរចាអរគុណស្គាល់ផងលោកគ្រូកីឡាករអូនសវីគ្រូកីឡាករអូនសវីតុនសវីឥឡូវហ្នឹងគាត់ជាអង្គរាគាត់អ្នកបើកបោជុំអ្នកនេះខំចឹងណាបាទគាត់មកទិញម៉ូតូដែរគាត់ធ្លាប់និយាយគាត់ថាពីមុនមកគាត់ជាកីឡាករល្អម្នាក់ដែរកីឡាករអូនសវីបាទហើយកាលគាត់មកហ្នឹងគាត់ក៏លឹកឈ្មោះរបស់ដែរតែគាត់ចាំឈ្មោះគាត់បើកែលវីនោះស្គាល់បើអូនលវីនោះឈ្មោះគាត់ទេឈ្មោះគាត់ដូចជាកាលជាដូចបើគេហៅថប់ទៅស្គាល់បើកែលវីនោះបាយជាមួយគាត់បាយច្រណោគាត់អាយុតែ40ស្ដាងណាគាត់បាទ55ហ្នឹងឯងបើព្រឹកគាត់មានធំស្គាល់ឲ្យគាត់ទៅពេកតិចប៉ុន្តែមិនឃើញរូបផលអាចស្គាល់និយាយខ្ញុំទៅចំនួនការចំនួនកាយជានឹងមានឥឡូវមានទូសារលំនើមនៅថតទៅដល់ហើយកម្មវិធីវាយហើយមិនថាចំនួននោះវាយនោះរបត់នោះហូរណាណាធ្វើច្រើនសូមនេះមកអំពីឥឡូវនេះសូមសួរតាសំណួរគ្រូខ្លះគ្រូចាប់អារម្មណ៍កីឡាករក្នុងប្រភេទគីឡូ60ចាសូមតម្រូវគ្រូកិច្ចការកីឡាករណាដែលល្អគ្រប់គ្រឿងទាំងក្បាច់ទាំងសុខទាំងអីហើយទាំងបច្ចេកទេសអីគឺដែលឡើងប្រកួតទៅល្អមើលគ្រូគួរអាចជ្រើសរើសយកម្នាក់បានទេគ្រូខ្ញុំពិតទៅគ្រូហុកក៏ឲ្យនេះទៅទទួលគឺមិនមានអាជីវកម្មគាត់វាយគឺបញ្ហាគាត់វាយល្អមើលគ្រូចាំបាទស្ដាប់ទុកទាល់មកចិត្តទុកទាល់ខ្ញុំជាអ្នកពីមុនមកខាត់ដល់ជាអ្នកកីឡាដែរឥឡូវបាយគ្រូណាមើលថងបាត់ល្អគាត់គាត់យ៉ាងដូចវាយកាចទាំងកាចទាំងធ្វើបានឲ្យបានសំខាន់ស្គីគាត់ល្អគាត់ការវាយការប្រកួតតាមពុទ្ធចាញ់គាត់មានស្គីគាត់អានឹងសម្រាប់ចិត្តទៅចិត្តលោកគ្រូតាត់បាទសម្រាប់អ្នកគ្រប់ត្រយើងយល់លេណាចុះបើចិត្តហៀសម្រាប់ខ្ញុំមានច្រើនដែរសម្រាប់គីឡូហ្នឹងយើងមានរឿងច្រើនដែរបើឲ្យជ្រើសរើសយើងមកសម្រាប់ខ្ញុំមានអ្នកដូចលោកគ្រូដែរតែសុំអត់បញ្ចេញទេណាសម្រាប់ fan ដល់លំអៀងអីខ្ញុំយើងអត់លំអៀងទេតែកីឡាករអ្នកណាក៏បានដែរឲ្យតែល្អខ្ញុំតែងតែលើកចិត្តគ្រប់ត្រលើកទៅចិត្តស្នេហ៍ហ៊ុនសើចាញ់ក៏លើកទៅចិត្តដែរសម្រាប់ខ្ញុំផ្ទាល់គាត់បាទយើងអត់ចង់ទេព្រោះជាខ្មែរដូចគ្នាទោះថាពេលឡើងមកគួតទៅចាញ់ស្នេហ៍យើងមើលទៅប្រផិតផាយហើយពេលខ្លះបន្ទុករៀងរៀងក៏ខ្ញុំអត់ហ៊ានមានកាយទេបើមិនដូច្នេះយើងអាចនិយាយតែយើងបាទឬមួយកិច្ចចិញ្ចបល់មួយគ្រូផ្ទាល់ក្រៅប្រការនិយាយបានតែបើខ្ញុំរីកគុណចេះទៅព្រោះខ្ញុំមិនមែនជាអ្នកឡើងមកគួតឬមួយក៏ខ្ញុំមិនមែនអ្នកចៅក្រមចៅក្រមណាបាទបាទបាទអញ្ចឹងខ្ញុំអត់ទេតាមពិតទៅលោកគ្រូគាត់ស្រឡាញ់ទំនងវាយរបស់ចិត្តសេរីបន្ថងអានឹងគឺចិត្តរបស់លោកគ្រូបងប្អូនស្រឡាញ់អ្នកនេះទៅអ្នកនេះស្រឡាញ់អ្នកនេះទៅចិត្តអត់ដូចគ្នាទេអត់ដូចគ្នាទេលោកគ្រូបច្ចុប្បន្ននេះនៅក្នុងក្លឹបលោកគ្រូមានសិស្សប្រមាណអ្នកដែរថ្ងៃនេះមានសិស្សប្រកាសតែហូបជុកជុំគ្នាហ្នឹងមាន15អ្នកបូនបាន10អ្នកបើទី3អ្នកបាន7អ្នកចូលបាទលោកគ្រូបាទលោកយ៉ាពេលដែលលោកគ្រូបើបើបង្ហាត់លោកគ្រូធ្វើជាគ្រូបង្វឹកផ្ទាល់រយៈពេលប្រមាណឆ្នាំហើយតែគ្រូ
និយាយមកខ្ញុំបើក្លឹបតាំងពីឆ្នាំ2011បាទយកមើលបាទឥឡូវនេះវា13ឆ្នាំ13ឆ្នាំ14ឆ្នាំបាទតែធ្វើបងធ្វើពីទូចទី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 ចឹងឥឡូវហ្នឹងធំហើយឥឡូវវាធំវាអត់ទៅយាយយាយយាយត្រង់យាយទៅថាគេឃើញកន្លែងធំកន្លែងស្អាតមានអីកុបាយ៉ាងបណ្ដែអត់អត់ទូនលេងឯងឡើយចំណាយថាការធ្វើអត់ហើយចំណាយដើម្បីត្រត្រង់ក្លាប់តែរយៈពេលមួយរយៈចុងក្រោយនេះសិស្សលោកគ្រូបានក្នុងសប្ដាហ៍ឬមួយខែចេញបានប្រហែលអ្នកជាសុំវាពី13ព្រោះការឡើងឈើអាចយក5មានត្រឹមប្រមាណជា2 3ទៅច្រើនបានទី3ដែរឡើងបាទអញ្ចឹងយើងអាចយកមកត្រត្រង់ក្លាប់បានខ្លះៗដែរណាអាចបានដោះជួយទៅតែប្រវត្តិក្លាប់ព្រោះក្លាប់កីឡាករបាយម្នាក់ស្ថានីយ៍បង់ឲ្យ60000បាយខ្មែរខ្មែរបាយប្រទេសទីបានពី100000មើលស្ថានីយ៍ខ្លះបាន200000អញ្ចឹងវាអត់ទៅអូនវាគាត់ទៅរបរនេះថាធ្វើចំណេញតែពើចាំពើនេះមិនបានទៅបាយពីម្នាក់ថាទៅទឹកឆ្លាញ់ចង់ចូលនោះមុនវិស័យកីឡាអញ្ចឹងណាចាចង់លើកស្ទួយវិស័យគុកខ្មែរយើងឲ្យរីកចម្រើនឲ្យមានសះខ្លាំងខ្លាំងមានសមត្ថភាពដើម្បីពេលដែលបរទេសមកទៅយើងមានសិស្សសាស្វាគមន៍ច្រើនព្រោះកីឡាករស្រុកខ្មែរយើងនេះតែតារិចដោះដាលរយៈពេលវាចាប់ពីកូវីដនេះមកទេច្រើនមានអ្នកចូលវឹកហាត់នឹងក៏ច្រើនក៏មានអ្នកចេញក៏ច្រើនចូលក៏ច្រើនលោកគ្រូសម្រាប់លោកគ្រូតើការចំណាយរបស់លោកគ្រូប្រចាំថ្ងៃមួយថ្ងៃប្រហែលណាលោកគ្រូនិយាយចំទៅសិស្សប្រាប់ប្រាប់ហ្នឹងការហូបចុកដល់ពេញហូបឲ្យដល់100រៀលមួយថ្ងៃ80000ថ្ងៃចំណាយ80000បាទ600មួយខែ2លាន40អញ្ចឹងក្លឹបលោកគ្រូអត់មានជួលទេក្លឹបនិយាយអត់ទៅក្លឹបនោះបានលោកហែមរត់អាបាល់ខាងគួនជ័យចាស់នឹងលោកអាបាល់ថ្មីបងចង់ឲ្យចំណិតបានផ្ដល់ទីតាំងឲ្យធ្វើបង្ហាត់ទីប្រចាំដើម្បីចូលរួមទៅស្រីនឹងស្រីឡាចូលដីនោះផ្ទាល់ដីបងអីអាដាមផ្ទាល់ឬមួយក្ដីយ៉ាងម៉េចនិយាយចំនេះដីនេះដីរបស់សាលាខណ្ឌដីរបស់ដីនេះដីសាលាខណ្ឌដីរត់ហ្មងមិនដែរដីរត់គាត់ធ្វើខ្ញុំឈ្មោះឈ្មោះនឹងជាមួយនឹងស្រីឡាចូលឆ្នាំហើយគាត់ក៏តែជួយលោជួយលង្កជួយជួយថាការគ្រប់គ្រងខែ200000តទៅអញ្ចឹងមកឃើញអញ្ចឹងក៏គាត់ឲ្យទីតាំងទីតាំងធ្វើប៉ុន្តែទីតាំងមានតែថាបើថាបការធ្វើខ្ញុំចំណាយដើររកខេខ្លះខ្ញុំវល់នេះវល់នោះខ្លះតែខ្ញុំមកអានោះមកកញ្ចប់នេះមកកញ្ចប់ទៅខ្ញុំយកបាទកន្លែងធំមែនតែមិនដែរចុងក្រោយអត់លេងជំនួយពីបងអូនអីយើងខ្លះខ្លះដែរគាត់អាចជួយគ្រូជាប្រចាំខែឬមួយក៏តាមរយៈការប្រកួតពេលខ្លាយទាំងមានគេជួយមានអីគេហោហាយចឹងដែរគ្រូរងថ្ងៃនេះចំណូលប្រចាំខែមានលោកចកបញ្ញរិទ្ធអាចបានខាងគ្រូអញ្ជើញថ្មីហ្នឹងគាត់ជួយមកខាងកងបេជួយ20000ថាក20000ជាប្រចាំខែលោកគ្រូខ្ញុំធ្លាប់ឮពាក្យចាមរាមគេថាលោកគ្រូលក់តិចលក់ខ្ទីឯងដើម្បីតែគុណខ្មែរមែនណាលោកគ្រូនិយាយអត់ទៅតែហ្នឹងនិយាយឡើងចេញមកលក់មែនខ្ញុំអត់ទៅដើម្បីទី1ខ្ញុំទុយកន្លែងល្អថាគាត់ឲ្យលោកតាក់នាំឲ្យដៃធ្វើឲ្យអីយើងមើលមានចិត្តចូលរួមមកគាត់អស់ទៅចឹងចុះបបលនេះបបលនោះមកឥឡូវអស់លីគេថាជួមមានទីតាំងល្អស្អាតបូនមកទៅឃើញមកតតាដែរយ៉ាប៉ាលេទៅគ្រូខាងមានអ្វីខ្លះទៅគ្រូលោកនិយាយទៅលក់ដីកេយកោនៅសុខកំណើតខ្សែអសំលុយបានទៅទុកឥឡូវលក់អស់ឥឡូវលក់អស់លីទៅបីកន្លែងបានដីកន្លែងបើ17000ក៏តាំងកសាងក្លឹបហ្នឹងបើគ្មានទឹកចិត្តក្នុងការស្រឡាញ់ក៏អត់ធ្វើដែរបាទហើយក៏ប្រហែលតែប្រពន្ធគាត់បាទចិត្តទៅបងប្អូនឥឡូវគាត់យល់ទីថាផ្សាយធ្វើការចាំឲ្យក្មេងគឺគាត់ចិត្តហុកគាត់គាត់យល់ទៅប៉ុន្តែអ្វីដែលសំខាន់បើហាត់ខំមកគូទៅថាមិនខំមកគូទៅមកវិញមិនស្ដីហើយដែរសំណួរមួយទៀតចំណុចរសើប
លោកគ្រូឡងសំណាងជាសិស្សបងលោកគ្រូទេលោកគ្រូមែនឡងណាងពីរឡងណាងមួយនៅឡងសំណាងតូចឡងណាងទៅសិស្សខ្ញុំមិនថាបងអូនទៀតទៅបងអូនបង្កើតទៀតបាទលោកគ្រូចាំបានគេថាគាត់ធ្លាប់គាត់ពួតចាញ់នាយឆានគ្រប់ចាញ់គ្រប់ចាញ់នាយឆានហើយខ្ញុំជួបគាត់ផ្ទាល់នៅឯផ្ទះលោកគ្រូឯងពិសិដ្ឋណាគាត់ថាគាត់ចង់សងសឹកជាមួយនឹងនាយឆានលោកគ្រូយល់យ៉ាងណាដែរបើសិនជាខាងខាងនេះគ្រូគង់ឲ្យជួបម្ដងទៀតខ្ញុំអាចឲ្យជួបជួបការជួបបានហើយលោកគ្រូគិតថាម៉េចនឹងធ្វើម៉េចលើកនោះអឺដល់នេះយកទៅសាសការបង្ហាត់ផុសពីរីខ្លួនបណ្ដាមុនតែស្ញាក់ក៏ល្អមួយដល់ឡើងទៅដល់អាចនឹងជួបចិត្តលោកគ្រូហ៊ានធានាថាអត់លឿនពេកដូចលើកមុនអត់ធានាបាទបាទនិយាយអស់ទៅពីមុនមកដោយសារស្ទើកាប់មើលស្ទើបានថាការផ្លាស់ប្ដូររៀបរៀបតែបាយពលទេឆានរបស់ការផ្លាស់ប្ដូរពីរៀបអញ្ចឹងបើជួបគ្នាលើកនេះលោកគ្រូធានាថាអត់ឲ្យលឿនដូចលើកមុនទេបាទអាចខ្ញុំថាព្រោះអីនាងឆានមួយរយៈនេះគាត់រៀនខ្លះដែរហើយសមត្ថភាពរបស់ឡងសំណាងគឺអាចជួបបានមួយរយៈនេះអាចជួបបានធម្មតាសុំលោក5អូបើជួបសុំលោក65បាទហើយជួបមុនលោក6ដុល្លារប៉ុណ្ណានាងឆាន67ហើយគាត់និយាយដល់ការបាយ67ហើយតែបើជួបសុំ65បាទសុំ65ដូចគ្នាបាទអូបើសាសលោកគ្រូផ្ទាល់ដែលបានចេញប្រគល់សាសលោកគ្រូផ្ទាល់មានចំនួននៅក្លឹបយើងប្រហែលនេះសាសនៅ6ជុក5នាក់បងចេញ15នាក់15នាក់អញ្ចឹងចេញប្រគល់បាន10នាក់10នាក់បាទអញ្ចឹងមានសាសនៅក្លឹបមានសមាធិរូបណាភាគរយដែលមានចេញការប្រគល់សឹងតារាល់ខែទីដងអីចេញរាល់ខែអញ្ចឹងណាប្រគល់អន្តរជាតិអន្តរជាតិក៏ដោយកីឡាករថ្នាក់ក៏ដោយជារយដែលពួកបានជ្រើសរើសព្រោះតែមានសំបុឆៃទៅមកផាន់កងសំសិតប៉ុណ្ណាមួយរយៈនេះជាបាក់តិចអូជុំមកទៅថាយើងឡើងទៅឥឡូវគេយំដល់ឡើងទៅប្រគល់ឡើងទៅវាយពួកប្រូមកបណ្ដាយើងវាយជារាល់បាច់គេទៅយំទៅចិត្តហើយគោសម្រាប់គ្រូដែរអត់គ្រូគ្រូបើសម្រាប់កីឡាករផាន់គ្រូណាខ្ញុំចាប់អារម្មណ៍កាលពីមុនគាត់ឡើងតែបាត់មួយរយៈនេះដឹងយ៉ាងម៉េចគាត់ធ្លាក់ទៅវិញតែគូការប្រគល់របស់កីឡាករផាន់គ្រូណាគាត់ឡើងទៅមិនដែរចេះលុំលុំគាត់ឡើងទៅគឺគេច្រើនដល់វាយចាញ់ឈ្នះអស់សួរហើយមិនដឹងគាត់ឡើងឡើងវាយដល់ពុទ្ធមកយកខាងខ្លួនអត់ដំណើមិនដំណើរយៈចុងក្រោយ3មួយខែនេះឥឡូវខ្ញុំចាំកែគាត់បិទពុទ្ធមកខ្ញុំថាប្រាប់បាត់ចោលឥឡូវខ្ញុំយកគាត់មកកែខ្លួនអីដើម្បីឲ្យតស៊ូកំប្រឹងបានតាមខ្លួនបាទលោកគ្រូតាំងពីមកនៅមួយលោកគ្រូខាងជ្រន់បានប្រមាណប្រគួតហើយអឺតាំងនៅចុងបាន5ប្រគួតលទ្ធផលលទ្ធផលស្ទើរមួយចាញ់ប្រគួតបងចឹងអឺវ៉ាឈ្នះបានមួយចាញ់ដល់ប្រគួតតែដូចជាខ្ញុំចាំបានថាចាញ់លំដាប់ប្រទេសដែរឡងសំាងអឺចាញ់ឡងសំាងវាយវើជុំវាយវើជុំតែចាញ់ឡងណាចាញ់ប្រទេសបាទតោះលោកគ្រូគិតថាអាចកែប្រែគាត់ឲ្យល្អជាងនេះទៅទៀតអឺខ្ញុំសង្ឃឹម 80% ដល់អាចកែគាត់ឡើងបានវាធ្វើតាមគាត់វ័យគាត់ទៅកាន់អាចារ្យដែរចាស់យើងគាត់តែឈើខ្ញុំដែរអាចបានមកវិញបានប៉ុន្តែសូមមកការប្រកួតរបស់គាត់រៀងញឹកតិចញឹកតិចបើចាប់ឲ្យគាត់ប្រខែទៅការតទៅតមកម្ដងហងពិបាកគាត់ស្គាំងដែរគាត់ចូលតាក់ទងជាមួយនឹងប្អូនសោមវិឆ័យពិសិដ្ឋពិសិដ្ឋមកដល់ពេលនេះឃើញថាមានការប្រកួតថ្មីថ្មីចូលមកគាត់ទៀតនៅនេះអឺគាត់ទៅពួនសប្តាហ៍នេះដែរប៉ុន្តែចៃដនទៅគាត់ឈឺចៃស្អួយនឹងពុទ្ធវិទ្យាទាំងចូលសំចូលថាទាំងខ្ញុំគូបាត់តោះយើងទៅបាត់អត់ទេទាំងអឺខំទៅតោះទាំងសំចៃបងថាសំស្ដាយទៅទៅគូសំស្ដាយគេមានឱកាសឲ្យកម្មវិធីទៅ
ដល់ទៀតអភិរអូធំពីលោកធំទៀតអញ្ចឹងប្រកឱកាសឲ្យអង្គទៅឱកាសឲ្យហើយមានបញ្ហាទៀតមិនអំណោយផលនេះថាវាសុខភាពអត់អំណោយផលអញ្ចឹងអត់អញ្ចឹងមិនបានប្រកួតទៀតហើយអញ្ចឹងបានទេបាទបន្ទាប់ពីកកខានមួយរយៈធំហើយដល់ទៅពេលឥឡូវមានឈ្មោះប្រកួតកម្មវិធីធំទៀតធំទៀតបែរជាមានបញ្ហាសុខភាពខ្លួនឯងថាមើលមើលឃើញថាសុខភាពខ្លួនខ្ញុំនិយាយអត់ចេះគាត់គួរណាស់ទេពេលរត់ម្នាក់គាត់ទៅវិញផងទៅស្អុយផងតែជាមួយខែតាមមើលបើសិនជាខែដល់មួយខែកន្លះបានគាត់តាមខែអូអញ្ចឹងការងាររបស់គាត់ទៅអាចបានធ្វើដែរអញ្ចឹងហើយគាត់គាត់ផ្អើលគាត់ខំខំគាត់ហាត់ដើម្បីយកគេធ្វើដូចបងផងឆៃអញ្ចឹងគាត់ថាបងនេះគាត់ហាត់ល្អចង់បានអញ្ចឹងបាទងារទៅក្រោយបន្តិចប្រហែលថ្ងៃមុននេះសោមឆៃជួបជាមួយនឹងផលសពតលោកគ្រូនៅទីតាំងឲ្យកាត់ស្ទល់ហើយយកបានទៅព្រោះឯសាជាប់ភារកិច្ចការងារប៉ុន្តែខ្ញុំដែរប្រាប់មកការងារធម្មតានិយាយអត់ទៅផលគាត់ជាកលាករចាស់ជាងហើយគាត់អលាលោកគាត់ជាងយក200ឆ្នាំគាត់ទៅសំថា80%ទេប៉ុន្តែកាលឡើងទៅគឺចាញ់ស្ដាប់មកថាចាញ់ចាញ់ចាញ់កាយើងរត់ចាញ់ចាការចាញ់កាមកគឺមួនចាញ់ស្នាយតែក្បាច់លោកគ្រូប្រាប់ទៅពីនេះឲ្យអស់ហើយបាទចុះមុនការប្រកួតលោកគ្រូដាក់ក្តីរំពឹងលើសំវិឆ័យបានទៀតហើយ70%ទៅពេលប្រកួតមានតែមួយឲ្យសំឆៃតាមតាមស្ដេចចូលចាប់ប៉ុន្តែការប្រកួតបានចាប់បានចូលចាប់ផលផលតិចតិចក៏បានចាប់ដែរគាត់អត់ឲ្យចាប់បាទគាត់ធាក់តធាក់តលឿនគាត់តែប្រសេលឿនបាទហើយវាថ្ងៃនេះលោកគ្រូគាត់មកហាងវាមានអីខ្លះសម្រាប់ឧបត្ថម្ភដល់លោកគ្រូអញ្ចឹងមានប្រាក់រង្វាន់ទៀតថ្ងៃនេះមានប្រមាណអីយ៉ា300,000រៀលបងប្អូនណាបាទមានអីទៀតមានអីទៀតបងចំនួន3បាវអីយ៉ានៅអង្គរនៅខាងក្រោយបងប្អូនណា3បាវទឹកប្រាក់300,000រៀលបាទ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 អញ្ចឹងជាការលើកទឹកចិត្តដើម្បីឲ្យលោកគ្រូបន្តបង្ហាត់បង្រៀនសិស្សតែពេញពេញជំនាន់ក្រោយគាត់នៅមានកម្រិតអញ្ចឹងអញ្ចឹងឲ្យលោកគ្រូបណ្ដុះបណ្ដាលសិស្សឲ្យយើងមិនបានបានច្រើនគាត់អាចជាចំណែកមួយដែរដើម្បីជួយទ្រទ្រង់ដល់ក្លឹបលោកគ្រូខ្លះដែរអញ្ចឹងអត់មានអីទេសម្រាប់ខ្ញុំមានតែទឹកចិត្តបន្តិចតួចសម្រាប់ឲ្យលោកគ្រូលើកទឹកចិត្តប៉ុណ្ណឹងទេលោកគ្រូចង់ក្រោយមានអីអរគុណទៅដល់ហៀម្ចាស់ខាងសុខសោបាទតើបងនិយាយបែបដល់ពលអរគុណបងប្រុសសួរដល់ខាងលោកម៉ូតូតែក៏បានជួយស្ថាបដល់ក្លឹបបដាលពិព័រណ៍រដ្ឋខណ្ឌខ្លួនចេញនៅកោ3ពេលថាការសាទៅមើលទៀតដើម្បីដោះស្រាយដោះស្រ័យដល់ស្រ័យជីវភាពប្រចាំថ្ងៃដល់កីឡាករបង្ខំតាក់នៅក្លឹបរាល់ថ្ងៃពេញប៉ុន15នាក់មានក្លឹបបាទសូមជូនទៅបងគ្រូអសាលព្រះអតិថិជនសូមទៅខាងលោកបតូកណ្ដាលនៅក្នុងសុខភាពល្អជួយជ័យគ្រប់ទិសទីកែសាអីជួយហៀជួយបញ្ជាក់ទីតាំងហាងទៅទីតាំងជាបាទនៅក្លឹបវិញស្រេងស្អាតប្រាំងខ្លាំងតែម្ដងបងប្អូនមកចាំចៅមកដែរចំនួនហាល់ជា3គីឡូហើយបើមកវិស្ទឹងជ័យហាល់ជា5គីឡូហើយអញ្ចឹងទីតាំងមិនស្អាតទាំងខ្លាំងនៅសង្កាត់ចោមចៅមួយខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញលេខទូរស័ព្ទនោះ0773385និង010566680គុតបាទបាទអរគុណបងបាទអរគុណគ្រូ